bố rõ mà nè đục con sợi màu cầm sàn khăn ông đồng bón bằng cọ tay sầm nạ mần lõ trời cọm chuẩn sáng sáy sẽ vì phong dồn mà tố ban sầm rạch tính đầy lô trong cả chết ông bông lưỡng khai chỉ cầm sát tạc lỡ đấy bàn tăng trầm đánh lỡ tần phò chỉ riêng rồi rồi đấy rồi dạp đến trăm năm bình កណ្ដាលនេះប្លន់បានកាត់ឡើងជាបន្តបន្ទាប់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញខណៈពលរដ្ឋកំពុងសម្ដែងការប្រយុទ្ធប្រយោគយ៉ាងខ្លាំងចំពោះទ្រព្យសម្បត្តិនិងសវត្ថិភាពរបស់ពួកគាត់ជាក់ស្ដែងការពីវេលាម៉ោង 8:40 ព.ម.នាក់ព្រមទាំងកូនស្រីអាយុប្រហែល 1 ខួបកន្លះត្រូវក្រុមជនសង្ស័យធ្វើសកម្មភាពស្ទាក់វាយប្លន់យកម៉ូតូបានសម្រេចនៅចំណុចជិតរដ្ឋកោទឹកស្វាយ័តរាជធានីភ្នំពេញស្ថិតតាមបណ្ដោយ
ទាំងអស់នៅក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុនម៉ាកាឡែនដើម្បីកាក់សេផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីឡូចំការក៏មានការបង់រំលោភផងដែរជាមួយនឹងការប្រាក់0%CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ